ទិញបានអីវ៉ាន់ពីបងប្អូនយើងគាត់ chat លក់ឲ្យបាទបន្ទាប់ពីគាត់ឃើញខ្ញុំទទួលទិញគ្រឿងកុំព្យូទ័រក៏ដូចជាបាទ laptop, desktop, accessory អីផ្សេងផ្សេងអញ្ចឹងគាត់ chat លក់ឲ្យតាមខ្ញុំចាំដូចមាន RAM ដែរបាទនេះនឹងអីគេទេចាំមើលអត់គ្នាផ្លេចទៅបងប្អូនបាទអានេះ RAM ដូចជា 16 G តែ RAM ចិនទេតែយ៉ាងណាក៏តម្លៃធូរដែរបាទ3002ដែរហើយឥឡូវ RAM កំពុងឡើងថ្លៃបងប្អូនអើយអញ្ចឹង RAM ចិនអីឲ្យតែថាយើងប្រើបានតម្លៃសមរម្យអីយើងគួរប្រើសិនទៅព្រោះកាត់បន្ថយការចំណាយ RAM ឡើងថ្លៃពេកបាទតែវាមិនប្រើទៅប្រើបានបន្តិចខូចទេ RAM នេះខ្ញុំឃើញគេប្រើច្រើនដែរពួក King Bank នេះបាទឃើញគេ build ច្រើនដែរតែខ្ញុំអត់សូវបាន build ទេពីច្រើនខ្ញុំ build តា brand Adata, Kingston អីចឹងណាបាទអញ្ចឹងអានេះយើងចូល RAM បានម្ដង 16 G 3002បាទ DDR4 បងប្អូនត្រូវការយើងមានចូល stock មកគ្រាប់ថែមទៀតហើយអានេះអឺអីវ៉ាន់មកពីខាងសីហនុបាទសាសាខា O1 អញ្ចឹងអានេះខ្ញុំភ្លេចទៅបាទដឹងអីវ៉ាន់អីគេទេបងប្អូនអើយមួយរយៈនេះបងប្អូនយើងក៏ chat មកច្រើនខ្ញុំអត់បានឆ្លើយតបតាន់ពេលបងប្អូនពេលខ្លះអាឡ័យទៅជាប់ bill កុំព្យូទ័ររៀបចំអីវ៉ាន់ជូនតែជនគាត់កំងតឡើងអីចឹងតែខ្ញុំបន្លៃជាប់ធ្វើគឺអត់សូវមានពេលឆ្លើយទេអញ្ចឹងអធិស្ឋានសម្រាប់ការឆ្លើយតបយឺតណាបងប្អូនបាទអញ្ចឹងអានេះអឺអីគេទេដាក់ប្រអប់មកអូ CPU បាទអឺ Ryzen 5 7600X បាទនេះគាត់ប្រាប់ថាគាត់អត់តបានដែរចាប់ចូល board ទេបាទគាត់ទិញមកហើយមិនដឹងថាម៉េចដែរប្រហែលជា RAM ឡើងថ្លៃពេកមិនដឹងអឺនៅស្អាតតែនឹងដូចគាត់និយាយមកបងប្អូនអាចមើលពិនិត្យមើលលម្អិតបាទអត់មានប្រឡាក់កោអត់មានប្រឡាក់អីទេបីជើងឯងអត់មានស្នាមចាប់ចូលមកទៅ board អីអត់ទាន់មានទេអញ្ចឹងសម្រាប់បងប្អូនត្រូវការពួក AMD បាទនេះ AM5 Ryzen 5 7600X បាទអញ្ចឹងយើងចូល stock មកគ្រាប់ដែរបាទ